ពួកហើយអើយខ្ញុំទាំងអស់គ្នាអត់បាច់ព្រួយដើម្បីសុខភាពដើម្បីការពារខ្លួនជាពិសេសដើម្បីរក្សាគុណភាពរបស់ប្រជាជាតិយើងត្រូវបំរឹងថែទាំងអស់គ្នាយើងត្រូវស្គូកុំនៅរញាយើងជួយការពារវប្បធម៌ជាតិយើងជ័យយកជ័យយកហើយព្រោះយើងត្រូវប្រកាន់ត្រូវលើកតម្កើងជាតិយើងឲ្យរុងរឿងហើយជាតិបានកើនជាតិឡើងទាំងអស់គ្នាព្រោះព្រះជាព្រះអធិរាជបាច់គុណជ័យយកជ័យយកខ្ញុំជាកំពាំងស្នងមួយស្រីទាំងប្រទេសស្រីកញ្ញាតាពីមមកជាយើងឲ្យបានគុណជ័យជាឡើងដោយតាមៃមហាគុកជ័យយកជ័យយកហើយគួរយើងត្រូវប្រឡងត្រូវលើកតម្កើងជាតិយើងឲ្យរុងរឿងបាច់ជាបានកើនជាឡើងទាំងអស់គ្នាព្រោះព្រះការពារអភិរក្សបាច់គុណជ័យយកជ័យយកយើងខ្ញុំជាកំពាំងស្រងឫស្សីទាំងប្រទាំងស្រីបញ្ញាការពារវត្តជាតិយើងឲ្យបានគង់ចានជាតិយើងជាឡើងលើសម័យគុណជ័យយកជ័យយកThank you.
Thank you.
Thank you.